សូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីមេត្រីនៅថ្ងៃនេះផងដែរឆានែលព័ត៌មានចម្រោះនឹងលើកយកព័ត៌មានសង្គមមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទស្សនាសំដាប់ដោយព័ត៌មាននេះមានចំណងជើងថាឯកឧត្តមប៉ិចស្រស់ព្រមទទួលខុសត្រូវចំពោះមុខច្បាប់ដែល ਲੋ កបានភ័ន្តច្រឡំផ្សាយព័ត៌មានមិនពិតថាមានអ្នកឆ្លងមេរោគ COVID-19 នៅ KTV យ៉េះចា៎ ឯកឧត្តមពេជ្រស្រស់ដែលត aing តែបងហសានៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី16ខែមីនាឆ្នាំ2020ថារូបខ្ញុំចំเปាក់បងប្អូនជនរួមជាតិរឿងមួយនឹងបានចំเปាក់ចាំសតិអារម្មណ៍ក្នុងសង្គមផងដែរខ្ញុំពេជ្រស្រស់សន្យាថានឹងសងត្រឡប់ទៅបងប្អូនវិញនឹងសង្គមជាតិវិញ ដោយ twe គុនរាប់មិនអស់ហើយរូបខ្ញុំសូមប្រកាសតតួលខុសត្រូវចំពោះមុខច្បាប់ដែរបានផ្អន់ចរឡំផ្សាយព័ត៌មានមិនប៉ាត់ថាមានអ្នកឆ្លង មេរោគកូវីដ -19 នៅ KTV យេះដោយថារុកខ្ញុំប្រួយបារម្ភពីសុខភាពនៃបងប្អូននៅទីនោះពេកនឹងបងប្អូនជន់រួមជាតិខ្មែរដតៃទៀតគឺបានធ្វើឲ្យខ្ញុំធ្វើប្រហែសមួយពេលទៅលោកបានបន្តទៀតថាអ្នកធំធ្វើខុសគឺត្រូវទទួលខុស ត្រូវចម្ពោះមកច្បាប់ដោយអ្នកទោចដែរដើម្បីតម្លាភាពក្នុងសង្គមពេជ្រស្រស់ថ្ងៃទី16ខែ3 2020ជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបានលើកឡើងថាលើកក្រោយចាមុននិងចេញអវ័យ1ត្រូវរកប្រភពឲ្យច្បាស់ព្រោះលោកជាមនុស្សសាធារណៈ ការដែលມັນច្បាស់វាប៉ះពាល់ដល់ជីវកម្មរបស់គេចាព័ត៌មាននេះក៏មានដែរប៉ុណ្ណឹងប្រិមិត្តពុកម៉ែបងប្អូននេះខ្ញុំក៏សូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនផងដែរហើយក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ចុចស្លឹកក្រេតសញ្ញាកណ្ដឹងឡាយនឹងស៊ែដើម្បីទទួលបានព័ត៌មានថ្មីៗចាសូមអរគុណសូមជម្រាបលា